យើងប្រកាន់យើងអន់ចិត្តយើងតូចចិត្តអត់ព្រមតម្លាក់ចោលណាអឺជាប់ជំពាក់អាសេមសាមអានេះអញអានោះអញមនុស្សត្រូវបែកព្រាត់អានឹងធ្វើម៉េចអ្នកណាខាត់បានណាបើយើងរៀនតម្លាក់ញ៉ឹងណាអានឹងអត់សូវកាត់ទុកទេបើយើងបើយើងអោបកសោបរឿងនឹងទុកក្នុងខ្លួនអត់ចេះតម្លាក់ទេវាគោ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 ធ្ងន់កបដ ாய் អាសេចក្តីទុកហ្នឹងវាមានបងប្អូនចដូនមួយវាច្រើនណាស់វាហៅមកជន់លើគ្នាមកហើយបើយើងអត់ចេះបោះចោលក្នុងធុងសម្រាមខ្លះញោមណាអឺឧទាហរណ៍ថាខឹងគេខឹងយកបដ ாய் អត់មានតម្លាក់ថាប៉ុណ្ណឹងបានណាកុំខឹងអីអត់អត់ព្រមដល់ពេលខឹងគុំយូរទៅអ្នកធ្ងន់អ្នកក្តៅវាមិនមែនគេនោះណាយើងដែរចឹងហ្នឹងញោមណាហើយបើយើងខំស្ពាយទៅទៀតទៅយើងហ្នឹងឯងអ្នកពិបាកនោះមិនមែនគេព្រោះហ្នឹងបាទហ្នឹងមកពីយើងអត់ចេះគិតយើងចេះតែសំយើងចេះតែប្រកាន់អញ្ចឹងបើចង់ឲ្យស្រាលពីទុកណាកាត់ច្រាមខ្លីៗអាណាហើយបោះចោលអាណាមិនទាន់មកដល់ទុកម្ដុំសិនអាណាដោះស្រាយហើយរួចកុំអើយអាបើចេះទៅមានអីអើយអាបើចុះទៅមានអីអាហើយហ្នឹងកើតទុកហើយមែនទេញោមណាហ្នឹងហើយហើយក្នុងលោកនេះមានអ្នកណាប្រកបរឿងឲ្យត្រូវតាមចិត្តយើងបាន100%នោះអឺប្រអិនព្រះអង្គស្ដេចផែនដីណាក៏មិនបានដែរណាញោមណាអញ្ចឹងតរៀនតម្លាក់ណាញោមណាអាមិនតម្លាក់ធ្ងន់ធ្ងន់ដល់ថ្ងៃស្លាប់ហ្មងហ្នឹងហើយឥឡូវកុំស្ពាយទៀតបោះចោលឲ្យសិនត្រីដឹកយើងដាក់កើសម្រាប់នោះហើយបើនៅស្ពាយហ្នឹងវានៅកើតទុកហ្នឹងណាហ្នឹងហើយអនុមោទនា។